មិនដឹងថាបងបងផ្សេងផ្សេងមិនចេះណាប៉ុន្តែតាំងពីភ្ញៀវគាត់សម្រាប់ចិត្តតែទិញឡានថ្មីគឺភាគច្រើនគឺគាត់ទទួលសេវាកម្មរបស់ក្រុមហ៊ុនគាត់អញ្ជើញមក check up ទៀងទាត់និយាយទៅគាត់ស្រឡាញ់ឡានជាងមុនហ្មងបើសិនជាបងបងដែលគាត់ធ្លាប់ប្រើឡានវគ្គមុនណាដល់ថ្ងៃថាពេលដែលយើងទិញឡានបែបមកទឹកនាំចូលអីចឹងណាគឺគាត់អត់សូវល្វីល្វល់ហ្មងទេមួយឆ្នាំដូរប្រេងម្ដងក៏បានមិនបាច់មើលអីច្រើនទេដូរទៅប្រេងទៅហ្នឹងជាអីដែលភ្ញៀវតែងតែប្រាប់មកពួកខ្ញុំណាប៉ុន្តែយើងតែងតែធ្វើទៅតាមគោលការណ៍ក្រុមហ៊ុនបងចាចឹងគោលការណ៍ក្រុមហ៊ុនគឺគេតម្រូវឲ្យយើងមានការ check up ឲ្យទៀងទាត់3ខែម្ដងហ្នឹងគឺយើងមើលឲ្យអស់បងចាមើលសបកកង់ស្បែកហ្វ្រាំងអាគុយកលេខ្ចង់ខ្ចៅអីផ្សេងផ្សេងរបស់ឡានយើងហ្នឹងមិនមែនថាឡានថ្មីមិនបាច់ខ្វល់ទេណាចាឡានថ្មីគឺកាន់តែខ្វល់ចាចឹងបងបងមានតម្រូវការរថយន្តផ្សេងផ្សេងមកអាចផ្សេងតែថាមកបានយើងមានជាមួយនឹងប្រភេទឡានទូចទូចក៏មានឡានធំក៏មានដែរបងឡានទូចទូចមានអីខ្លះមានដូចជា Wigo, Raize, Yaris Cross, Veloz ចាហើយសម្រាប់ឡានធំធំមានដូចជាFortuner, Rally, Lancer Lancer ក៏មានច្រើនជម្រើសដែរបងរបស់ Toyota ហើយមាន Alphard មាន Hiace yes មានច្រើនអញ្ចឹងសម្រាប់បងបងមានតម្រូវការបងអាចអញ្ជើញមកបានណាហើយនេះ Corolla Cross បងចាហើយខាងនោះ Yaris Cross ហើយនោះ Veloz កាប់ស្រី